បើយើងនាំគ្នានិយាយថាធ្វើល្អគ្មានតម្លៃសំណួរសួរថាតើថ្ងៃស្អែកនរណានឹងចង់នៅធ្វើអំពើល្អតទៅទៀតជួបជាមួយដុកទ័រហាថ្ងៃនេះមានប្រធានបទមួយ ដែលនិយាយអំពីកុំឲ្យពាក្យនិយាយលេងក្លាយជាវប្បធម៌របស់សង្គមបងប្អូនជាទីគោរពថ្មីថ្មីៗនេះខ្ញុំសង្កេតឃើញមានពាក្យនិយាយលេងមួយ ដែលវាកំពុងរីករាលដាលយ៉ាងឆាប់រហ័សព្រោះមនុស្សជាច្រើនបានយកទៅនិយាយតាមគ្នា ដើម្បីកំសាន្តឬទាក់ទាញចំណាប់អារម្មណ៍ប៉ុន្តែសូមគិតមួយភ្លែតបើយើងនាំគ្នានិយាយថាធ្វើល្អគ្មានតម្លៃសំណួរសួរថាតើថ្ងៃស្អែកនរណានឹងចង់នៅធ្វើអំពើល្អតទៅទៀតពាក្យមួយប្រយោគអាចបង្កើតផ្នត់គំនិតផ្នត់គំនិតអាចបង្កើតទម្លាប់ហើយទម្លាប់ អាចកំណត់អនាគតរបស់មនុស្សនិងសង្គមទាំងមូលកុំឲ្យការចង់បាន view ចង់បាន like ចង់បានភាពល្បីល្បាញមកបដូរតម្លៃដែលយើងគួរតែការពារការធ្វើល្អប្រហែលជាមិនបានរង្វាន់ភ្លាមភ្លាមៗប្រហែលជាមិនមានអ្នកកោតសរសើរភ្លាមភ្លាមៗប៉ុន្តែការធ្វើល្អបង្កើតទំនុកចិត្តបង្កើតកិត្តិយសនិងបង្កើតអនាគតដ៏រឹងមាំដូច្នេះចាប់ពីថ្ងៃនេះតទៅ សូមយើងកុំជួយផ្សព្វផ្សាយពាក្យណាដែលបំបាក់ទឹកចិត្តដល់មនុស្សធ្វើល្អផ្ទុយទៅវិញសូមនាំគ្នាផ្សព្វផ្សាយអំពើល្អលើកទឹកចិត្តមនុស្សល្អនិងធ្វើជាគំរូល្អសូមចងចាំថាពាក្យអវិជ្ជមានល្បីបានដោយសារមនុស្សនាំគ្នាយកមកនិយាយតែសង្គមនឹងប្រសើរឡើងដោយសារមនុស្សនាំគ្នាធ្វើអំពើល្អសូមឲ្យយើងជ្រើសរើសក្លាយជាមនុស្សដែលបង្កើតតម្លៃ មិនមែនជាមនុស្សដែលបង្កើតតែការចាប់អារម្មណ៍នោះទេ។